បាទសូមគោរពជម្រាបសួរបងប្អូនទាំងអស់គ្នាបាទនៅក្នុងវីដេអូថ្ងៃនេះខ្ញុំបានថតនៅថ្ងៃទី14ខែឧសភាឆ្នាំ2024ជាឯកសារមួយសម្រាប់បងប្អូនកូនចៅរបស់យើងគាត់ទស្សនាមើលទិដ្ឋភាពទាំងស្រុងនៅផ្សារស្រាប់លែងដែលមើលពី drone នេះគឺជាថតដោយ drone ក្នុងរយៈកម្ពស់70ម៉ែត្របាទកម្ពស់តែ70ម៉ែត្រទេហើយយើងមើលឃើញចរាចរណ៍ខាងក្រោមនេះគឺឡានមកពីកម្ពូតឆ្ពោះទៅទិសខាងជើងគឺទៅផ្លូវជលិក4ផ្សារថ្នល់តឹងបាទនៅថ្ងៃនេះវេលាម៉ោងនេះគឺម៉ោង 5:45 នាទីល្ងាចគឺកំពុងតែកកស្ទះដោយសារតែចរាចរណ៍បានតែមួយចំហៀងបន្តទៀតគឺកម្មកោកំពុងតែចាក់បេតុងរែងកញ្ច្រែងដែកបាទការចាក់បេតុងនេះគឺចាក់បានមួយចំហៀងខាងកើតគឺមកត្បូងបាន50ម៉ែត្រទៅជើងដូចជា60 70ម៉ែត្រពីរឿងឆ្ងាយជាងហើយបងប្អូនមើលពីលើទៅនេះគឺខ្ញុំថតនៅលើដំបូលផ្ទះរបស់ខ្ញុំបាទហើយឃើញផ្លូវបំបីជា4ផ្សារស្លាប់ឡែងនេះកំពុងតែកកស្ទះដោយសារតែមានរថយន្តធំៗបាទកំពុងតែចែងគ្នាជៀសគ្នាមិនរួចទេដោយសារតែផ្លូវនោះវាតូចចង្អៀតអញ្ចឹងហើយបាទយើងមើលទៅឃើញស្ទះពេលនេះខ្ញុំថតនេះមិនសូវស្ទះណាទេប៉ុន្តែបើចំពេលខ្លះគឺមានរថយន្តកុងតឺន័រឡានកម្មកោរោងចក្រមុនគឺស្ទះពិបាកធ្វើចរាចរណ៍មែនតែនហើយបើបងប្អូនដឹងផ្លូវវាងគឺវាងនៅខាងមុខវត្តស្លាប់ឡែងទៅកាច់ទៅខាងកើតបាទទៅទិសខាងកើតយើងទៅដល់ដីលោកសាតបៈនោះយើងអាចវៀងបានបាទនេះគឺផ្លូវបំបីជា4ឥឡូវយើងមើលឃើញកម្មកោពាក់អាវពណ៌ទឹកក្រូចនេះគឺជាកម្មកោធ្វើថ្នល់បាទគាត់កំពុងតែចងដែករែងច្រែងដែកហ្នឹងមួយចំហៀងដើម្បីចាក់បេតុងនៅល្ងាចនេះឬក៏ថ្ងៃស្អែកបាទហើយខ្ញុំមើលឃើញបរិមម្នាក់នោះគាត់ជិះម៉ូតូចូលទៅកន្លែងបេតុងដែលគេទើបតែចាក់រួចហើយគេអត់ឲ្យធ្វើដំណើរទេតែគាត់នេះធ្វើដំណើរនៅលើផ្លូវបេតុងបាទខ្ញុំមើលពីចម្ងាយទៅទេបាទខ្ញុំអត់បានលើកចិត្តទេបាទនេះគឺរថយន្តធំៗមកយើងមើលឃើញជិះគ្នាមិនរួចទេបាទនៅមួយមួយហ្នឹងហើយបាទយើងមើលទៅខាងជើងរៀងឆ្ងាយជាងគាត់ចាក់ទៅទីខាងជើងគឺចាក់បេតុងដូចជាប្រវែង70ម៉ែត្រដែរ70ម៉ែត្រ700បាទចាក់មកខាងត្បូងគឺខ្លីជាងទេហើយឥឡូវនេះធ្វើបានមួយចរៀងហើយធ្វើបានមួយចរៀងហើយនៅតែមួយចរៀងទៀតអញ្ចឹងបើខាងនេះរឹងអាចធ្វើចរាចរណ៍បានគេនឹងធ្វើចាក់បេតុងមួយចរៀងទៀតបាទយើងមើលផ្ទះនៅតំបន់ផ្សារស្រាប់ឡែងគឺមានតែនៅជាប់ថ្នល់ទេនៅខាងក្រោយខ້ອຍផ្ទះគឺជានៅដីនៅទលាយនៅទន្លេប៉ុន្តែបើយើងមើលនៅខាងឆ្វេងដៃនោះគឺឃើញបង្គោលសសរកំពុងដាំនោះគឺកន្លែងរោងចក្របាទនោះឃើញរថយន្តសមួយនោះគឺជិះវៀងនោះរថយន្តសមួយនោះគឺជិះវៀងនៅខាងមុខវត្តស្រាប់ឡែងវៀងមកដីឡូអញ្ចឹងអាចវៀងផ្លូវបំបីជា4ផ្សារស្រាប់ឡែងបានបាទនោះឃើញឡានហុយហុយនោះគឺគេកំពុងតែជិះផ្លូវវៀងដែរណាផ្លូវវៀងអញ្ចឹងមើលមកខាងស្ដាំដៃវិញនេះគឺជាបឹងស្លាប់ឡែងហើយមើលទៅឆ្ងាយនោះយើងឃើញភ្នំជាភ្នំស្រង់ដែលយើងមើលពីទិសខាងត្បូង
បាទអគារខ្ពស់មួយនោះគឺជាអគារសាលាអន្តរជាតិ ESL ជាសាលាឯកជនមួយនៅស្លាប់លែងនេះដែលសាងសង់តាំងពីឆ្នាំ2012ខែ12មកបាទយូរហើយជាគ្រឹះស្ថានតែមួយគត់ដែលបណ្ដុះបណ្ដាលមជ្ឈមសាលាចំណេះទូទៅបាទឯកជនបាទយើងមើលផ្លូវនេះគឺជាផ្លូវអំបាជីវុនផ្សារសត្វលែងទៅខាងលិចបាទនៅក្នុងផ្លូវនេះគឺពេលព្រឹកសម្បូរចរាចរណ៍ទៅមកនឹងមានមនុស្សទិញបន្លែច្រើនប៉ុន្តែពេលរសៀលនេះគឺស្ងាត់ហើយដោយសារតែគេមកលក់នៅផ្លូវអំបាជីវុននេះវិញពេលល្ងាចបាទផ្សារហ្នឹងគឺការលក់ខុសគ្នាពេលព្រឹកគេលក់នៅជួរផ្លូវទៅខាងលិចច្រើនប៉ុន្តែពេលល្ងាចគេចាប់ដើមរើមកនៅខាងផ្លូវអំបាជីវុនវិញបាទយើងមើលទៅឃើញខាងនោះគឺរោងចក្រអាគារ3បាន3អាគារហើយគឺជារោងចក្រនៅភូមិព្រះមលុបបាទឥឡូវយើងក៏លេចមកមើលខាងនេះវិញគឺឡាននៅតែកកស្ទះទេគឺក្នុងរយៈពេល3 4ថ្ងៃហើយឥឡូវនេះថ្ងៃទី14ខែឧសភាគឺឡានស្ទះថ្ងៃណាក៏ឃើញឡានស្ទះដែរដោយសារតែយើងមានផ្លូវចរាចរណ៍ទៅមកតែមួយចំហៀងហើយផ្លូវយើងបន្ទូចដែរអញ្ចឹងឡានជាគ្នារួចអញ្ចឹងហើយនេះគឺឡានតកទុយគ្នាឆ្ងាយដែរណាបាទឆ្ងាយតកទុយគ្នានៅស្ទះបាទយើងមើលទៅនេះជាទិសខាងត្បូងឥឡូវនេះយើងវាយមកខាងកើតបាទនៅខាងកើតយើងឃើញនោះវត្តភ្នំតំបន់ជ័យភ្នំហ្នឹងគឺអស់ដែរហើយគឺកាយថ្មបាទនៅរោងចក្របាទនេះគឺយើងមើលទៅទិសខាងជើងជាផ្លូវខ្សែមួយឆ្ពោះទៅផ្សារថ្នល់ឡតឹងបាទហើយនឹងបังស្លាប់លែងបាទឥឡូវនេះខ្ញុំដោយសារតែពេលវេលាមានកំណត់ឥឡូវនេះខ្ញុំគិតថាចុះ drone មកក្រុងវិញហើយបាទឥឡូវយើង drone ចាប់ដើមចុះមកក្រុងវិញហើយនេះគឺកន្លែងខ្ញុំបោះហោះ drone នេះខ្ញុំបោះហោះនៅក្នុងផ្ទះហើយយើងអត់ទៅចេះទៅបោះហោះទៅផ្ទះគេឆ្ងាយឆ្ងាយទេហើយខ្ញុំដោយសារដាច់ចិត្តបោះហោះដោយសារចង់បានរូបភាពទិដ្ឋភាពជាក់ស្ដែងមួយសម្រាប់ជារូបភាពឯកសារប្រៀបធៀបនៅផ្សារស្លាប់លែងយើងតើ10ឆ្នាំទៀតមានការប្រែប្រួលយ៉ាងណាខ្ញុំនឹងបង្ហោះ drone ម្ដងទៀតដើម្បី compare រូបភាពក្នុងរយៈពេល10ឆ្នាំក្រោយទៀតបើមានឱកាសបាទបាទនេះគឺជាឯកសារមួយសម្រាប់ឲ្យបងប្អូនទាំងអស់គ្នាបានមើលឥឡូវនេះខ្ញុំចុះវិញហើយនៅក្រោយផ្ទះរបស់ខ្ញុំបាទ drone ចុះមកហើយបាទចុះមកក្រោមហើយអាយ៉ាចុះមកដល់ក្រោមហើយចុះមកក្រោមហើយអូក្មួយខ្ញុំគេឡើងទៅរៀនភ្នំពេញអាយ៉ាគេទៅហើយអូខេសំណាងល្អក្មួយបាទទៅហើយ